ធ្វើឲ្យអ្នកគ្រប់គ្រងបារម្ភហើយពេជ្រសុភាត្រូវវាកាត់ភ្លាមភ្លាមគណៈដែលគ្រូពេទ្យពិនិត្យឃើញថាមានដុំគីសនៅត្រង់ភ្នែករបស់នាងតារាចម្រៀងសម្បូរទៅដោយប្រជាប្រិយភាពនៃនាងពេជ្រសុភាបានបង្កឲ្យមហាជនទាំងមូលមានការភ្ញាក់ផ្អើលនិងព្រួយបារម្ភទៅលើរូបនាងជាខ្លាំងខ្លាំងបន្ទាប់ពីតារាចម្រៀងរូបនេះបានបង្ហាញរូបថតនៅក្នុងមន្ទីរពេទ្យកំពុងស្ថិតនៅក្នុងការវាកាត់ពីសំណាក់គ្រូពេទ្យតាមរយៈបណ្ដាញ Instagram កាលពីយប់មិញនេះប៉ុន្តែតារាចម្រៀងជួមុខប្រចាំផលិតកម្មរស្មីហងមាសគឺនាងពេជ្រសុភាបានបញ្ជាក់ថាភ្នែកខាងស្ដាំរបស់នាងមានដុសដុំគីសហេតុដូច្នេះហើយនាងត្រូវទទួលការវាកាត់ជាបន្ទាន់ក្នុងនោះដែរតារាចម្រៀងសម្បូរទៅដោយប្រជាប្រិយភាពនេះក៏បានទម្លាយពាក្យពេចត្អូញត្អែឈឺចាប់បណ្ដាលមកពីការវាកាត់ផងដែរយ៉ាងណាមិញក្រោយពីតារាចម្រៀងស្រីស្រស់ពេជ្រសុភាទម្លាយពីអាការៈជំងឺបែបនេះព្រៀមមានបណ្ដាអ្នកគ្រប់គ្រងនាងជាច្រើនបានផ្ញើសារលើកទឹកចិត្តដល់អនហញ្ញាលើកទឹកចិត្តដល់គូស្នេហ៍ដ៏ផ្អែមល្ហែមរបស់គឹមកក្តារូបនេះឲ្យឆាប់ជាសះស្បើយប្រុងប្រៀបផងដែរ